គីឡូនេះអ្នកស្ទូចសួស្តីបងប្អូនសូមស្វាគមន៍ដែលមកកាន់វីដេអូថ្មីរបស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូមួយនាំបងប្អូនទៅមើលស្រែរបស់ខ្ញុំដែលបានព្រោះហើយក្រោយពេលព្រោះបានជាង10ថ្ងៃដែលវាត្រូវបានបំផ្លាញដោយកដោណាវារឹសគ្រាប់ស៊ីអញ្ចឹងស្រូវវាលច្រើនហើយក្នុងវីដេអូនេះនឹងនិយាយអំពីការស្លូកស្រូវដើម្បីបំពេញដីរបស់យើងវិញណាដែលក្រោយពេលដែលកណ្ដុរស៊ីហើយយើងស្លូកហើយយើងត្រូវបាក់ជីឲ្យវាដុះតាន់ជាមួយនឹងស្រូវចាស់របស់យើងតោះទៅមើលទាំងអស់គ្នាបងប្អូននេះបងប្អូនមើលគឺមានការបំផ្លាញខ្លាំងណាស់កណ្ដុរនៅរដូវនេះវាស៊ីគៀនគៀនភ្លឺអស់គ្រប់ខ្សែទាំងអស់ជាពិសេសគឺនៅតាមជ្រុងជ្រុងភ្លឺដោយសារដីស្រែនេះវាមកពីភ្លឺវាធំធំផងហើយជាប់មួយខ្នងបន្លាយខ្នងភ្លឺភ្លោះអីចឹងទៅចឹងវាកណ្ដុរវាមានរន្ធនៅនឹងច្រើនណាចឹងគឺមានការរឹសស៊ីមានការបំផ្លាញខ្លាំងមែនទែនហើយអាកន្លែងវារឹសស៊ីហ្នឹងដីរឹងរឹងយើងពិបាកថែមពូជមិនមែនដូចតាមថ្លុកណាតាមថ្លុកបើសិនទៅយើងឃើញអត់ដុះចឹងយើងចេះថែមហើយដល់ពេលអាក្បែរភ្លឺដីរឹងរឹងអាកន្លែងហ្នឹងវារឹសស៊ីអស់ហើយយើងដាក់ពូជទៀតក៏អត់ដុះចឹងវាលខ្លាំងផ្លាញមែនទែននៅដើមដើផ្សារគឺជួបបញ្ហាមួយកដោហើយកាលមុនព្រោះហ្នឹងគឺរៀបចំផែនការដែរដាក់ថ្នាំដាក់អីលាយមួយស្រូវបាចតែងាប់តិចតួចអាចកាលហ្នឹងមកវិច័យកទេសលាយតាមមើលបាទដាក់ថ្នាំរៀងស្ទើដល់ចឹងទៅងាប់តិចនៅសល់ច្រើនឥឡូវមានការផ្លាញខ្លាំងហើយទុកចោលអត់កើតដីយើងស្ដាយវាទុកចោលទៅស្ដាយជីស្ដាយទឹកហើយយើងដាក់ទៅហ្នឹងបាចកន្លែងហ្នឹងទៅវាខាតអត់អំពើហើយដីស្រូវចង់បានផលច្រើនតស្រូវដុះគ្រប់ពេញដីទាំងអស់ហើយវាឆ្លោះប្រហោងអញ្ចឹងគឺអត់អាចបានផលល្អទេអញ្ចឹងមានស្លោកវិធីអញ្ចឹងចាប់ដើមស្លោកហើយខ្ញុំអញ្ចឹងក្នុងការស្លោកស្រូវវិធីស្លោកស្រូវខ្ញុំក៏ចង់ជូនយោបល់ខ្លះខ្លះទៅដល់បងប្អូនណាដើម្បីស្លោកស្រូវឲ្យដុះតាន់គ្នាឲ្យលូតលាស់តាន់គ្នាជាមួយស្រូវចាស់របស់យើងបងប្អូនគួរតែស្លោកស្រូវហ្នឹងនៅខ្ចីគឺពេលដែលយើងដាក់ទឹកលើកទី1ហ្នឹងលើកដាក់ទឹកដំបូងហ្នឹងភ្លាមបងប្អូនស្លោកភ្លាមគឺដាក់ទឹកក្នុងអំឡុងអាយុ15ថ្ងៃអីទៅយើងចាប់ដើមស្លោកទៅកន្លែងណាហើយអាចស្លោកកើតយើងស្លោកទៅហើយបើសិនជាកន្លែងណាជ្រៅពេកទឹកលិចទៅរៀងជ្រៅអញ្ចឹងបងប្អូនអាចទុកឲ្យស្រូវហ្នឹងវាធំតិចទៅលូនតិចចាំស្លោកក៏បានដែរប៉ុន្តែគួរស្លោកស្រូវមុនអាយុ25ថ្ងៃកុំទុកលើសហ្នឹងពេកព្រោះស្លោកក្នុងកំឡុងអាយុ20ថ្ងៃក្រោម25ថ្ងៃហ្នឹងហ្នឹងស្រូវវានៅតូចណាអញ្ចឹងប្រព័ន្ធឫសអីវាហ្នឹងនៅលូតលាស់យើងស្លោកទៅវាដុះតាន់គ្នាវាលូតលាស់តាន់គ្នាហើយស្លោកល្អផុតគឺមុនបាជីបើបងប្អូនស្លោកក្រោយបាជីអាស្រូវស្លោកយើងហ្នឹងរៀងអន់តិចអញ្ចឹងវាអាចចេញក្រោយគេអាហ្នឹងអញ្ចឹងជាការល្អគឺស្លោកមុនបាជីទៅជាការល្អហើយស្រូវនៅខ្ចីបាទប៉ុន្តែបើសិនជាករណីខ្លះបងប្អូនអើយមានអត់មានពេលដើម្បីស្លោកនឹងតាន់ពេលវេលា ស្រូវហ្នឹងត្រូវចាស់ដើមតិចឬមួយក៏ក្រោយបាចជីឲ្យបានមានពេលស្លូកអាហ្នឹងនៅមានដំណោះស្រាយដែរស្រូវហ្នឹងពេលចេញមកដឹងអត់តាន់ដែរយឺតទៅក្រោយគេអាច5ថ្ងៃអីនោះបានទុំតាន់គេពេលទុំទៅមានក្រហមមានបៃតងហើយអាហ្នឹងអញ្ចឹងវិធីដោះស្រាយក្នុងករណីដែលយើងស្លូកយឺតពេលវេលាគឺនៅពេលដែលស្រូវយើងចេញស្រូវធម្មតាចេញហើយស្រូវស្លូកយើងហ្នឹងអត់ទាន់ចេញទេយឺតជាងគេបងប្អូនត្រូវប្រើថ្នាំរំញោចដើម្បីឲ្យវាចេញទាន់គ្នាគឺប្រើថ្នាំបលូតដាក់ថ្នាំបលូតទៅមួយធុងគ្រាប់ដាក់គ្រាប់ឬក៏ទឹកអីចឹងទៅអាដបអាទឹកដាក់វាមកកម្របមកកម្របវាទៅខ្ញុំដាក់តាមមកកម្របមកកម្របអីទេឲ្យវាញោចភ្ញោចវាឲ្យវាចេញតាន់គ្នាហើយអាហ្នឹងទុំតាន់គ្នាហើយបាទអញ្ចឹងស្រែខ្ញុំនេះស្លូកច្រើនថ្ងៃដែរមកហើយអូតាមពិតខ្ញុំស្លូកដោយសារវាខូចខាតច្រើនស្លូកអត់ទាន់បានហើយមែនតែនទេនៅសល់ខ្លះអញ្ចឹងខ្ញុំក៏បាជីទៅអញ្ចឹងមានកន្លែងខ្លះក្រោយស្លូកក្រោយបាជីខ្លះបានមុនបាជីចំពោះការស្លូកនេះយើងគួរតែប្រើឧបករណ៍ស្លូកប្រើអាដងស្លូកកងាវហ្នឹងកាប់មកដោយដីហើយយើងស្លូកទៅវាល្អជាងព្រោះអាហ្នឹងស្រូវវាអត់សូវអន់បើយើងដកស្លូកវាអាចស្រូវនឹងអន់យូរថ្ងៃជាងអញ្ចឹងយើងប្រើឧបករណ៍ស្លូកគឺល្អប៉ុន្តែវាត្រៃលើលក្ខខណ្ឌដែរបើសិនជាស្រូវយើងក្បែរកន្លែងដែលខូចខាតហ្នឹងវាស្ដើងយើងកាប់អត់កើតយើងអាចដកពីក្រៅយកមកស្លូកក៏បានដែរវាខុសគ្នាតិចតួចទេអានេះយើងនិយាយពីលក្ខខណ្ឌបើអាចប្រើដកស្លូកល្អជាងបាទហើយស្លូកហើយហ្នឹងយើងគួរថែមជីវាតិចតិចទៅជីសបាច់ដាក់ជីអីច្រើនទេបើជីសវាលូតលាស់លឿនឥឡូវសូវដល់អាយុត្រូវបាជី18ថ្ងៃចឹងស្លូកបដើបាជីបដើអញ្ចឹងការបាជីខ្ញុំគ្រាន់តែជូនយោបល់ទៅបងប្អូនថាគួរបាជីក្នុងកំឡុងអាយុស្រូវអាយុ18ថ្ងៃក្រោយព្រោះល្អបំផុតបាទ15ទៅ18ថ្ងៃហ្នឹងគឺល្អហើយពីព្រោះថាស្រូវកូនស្រូវវាអស់សារធាតុចិញ្ចឹមក្នុងកំឡុងប្រហែលអាយុ15ថ្ងៃអញ្ចឹងឬវានៅថ្មីស្លឹកវានៅតូចវាអត់ទៅស្រូបយកសារធាតុចិញ្ចឹមពីក្នុងដីហ្នឹងបានច្រើនទេអញ្ចឹងចាប់ពីអាយុ15ថ្ងៃទៅហ្នឹងទៅយើងអាចនឹងរៀងធ្លាក់អញ្ចឹងយើងអាចបន្ថែមសារធាតុចិញ្ចឹមឲ្យវាឲ្យលើកដំបូងឲ្យវាបានហើយក្នុងកំឡុងអាយុ18ថ្ងៃហ្នឹងគឺល្អផុតហើយហើយបើសិនជាយើងបាចយឺតពេកវាអាចថាលូតលាស់យឺតហើយទុំទៅក្រោយគេអីចឹងទៅស្រូវយើងដើមអាចតូចជាងគេដែរអាចថាទៀបកាលទៅស្រូវចេញទៀបទឿអីចឹងណាចឹងយើងបាចជីទៅស្រូវយើងបានរយៈពេលលូតលាស់វែងវាធំធាត់ដែរបានគួរអីទៅវាធំនឹងគួរបាចឥឡូវដល់ពេលខ្ញុំមកបាចជីលាយទៅទិញជីគេដាក់មករូបមន្តខ្លួនឯងអត់ទិញជីលាយស្រាប់ទេលាយខ្លួនឯងខ្ញុំលាយខ្លួនឯងចឹងអើយជីខ្ញុំនេះយកមក4មុខគឺអ៊ុយរ៉េ DAP ជីធម្មជាតិហើយនឹងកាលី4មុខយកមកលាយខ្លួនឯងអញ្ចឹងនៅក្នុងវគ្គទី1នេះខ្ញុំលាយជី3មុខគឺដាក់អ៊ុយរ៉េ DAP ហើយនឹងធម្មជាតិហើយតាមពិតធ្វើស្រូវគួរដាក់ធម្មជាតិខ្លះដើម្បីផ្ដល់សារធាតុចិញ្ចឹមឲ្យស្រូវឲ្យដីបន្ថែមយើងប្រើតែជីគីមីពេកក៏វាធ្វើឲ្យដីយើងហ្នឹងអាចក្តាំងអាចរឹងអីចឹងដែរចឹងបន្ថែមជីធម្មជាតិខ្លះទៅការបាចជីខ្សែរបស់ខ្ញុំនេះខ្ញុំប្រើ ខ្ញុំបាច3ដងខ្ញុំលៃពេល3ដងអញ្ចឹងហើយដល់អាយុ18ថ្ងៃហ្នឹងយើងដាក់ម្ដងទៅ30ថ្ងៃដាក់ម្ដងទៀតហើយនឹង40ថ្ងៃម្ដងទៀតផ្ដាច់អាហ្នឹងលើកពេល3អញ្ចឹងណាហើយបើបងប្អូនបាច2ដងក៏បានអីក៏នេះតាមចែកទេសរៀងខ្លួនតែខ្ញុំបាច3ដងលៃ3ដងដើម្បីឲ្យស្រូវហ្នឹងវាមានកម្លាំងនឹងបានយូរព្រោះ2ដងវាដាច់ឆ្ងាយពីគ្នាពេកអញ្ចឹងហើយអាហ្នឹងតាមបច្ចេកទេសតាមតំបន់រៀងខ្លួនទេខ្លះដីល្អអញ្ចឹងវាបាចតែ2ដងដីខ្ញុំខាងខ្ញុំនេះទៅទេត្រូវតែទុកលើសពីគម្លាតគ្នាតែលើសពី10ថ្ងៃទៅ12ថ្ងៃទៅត្រូវចាប់តាមធ្លាក់ខំខ្លាំងហើយអញ្ចឹងខ្ញុំលៃប្លុក10ថ្ងៃអី9ថ្ងៃ10ថ្ងៃហ្នឹងគឺខ្ញុំបាចបន្ថែមហើយខ្ញុំប្រាប់រឿងមួយទៀតពេលចុះបាចជីបងប្អូនកុំភ្លេចពាក់ស្រោមជើងផងនៅក្នុងស្រែយើងខ្ចងច្រើនណាស់បាច់ពាក់ស្បែកជើងទេធ្ងន់ណាស់ដើរខ្មឹកខ្មឹកពាក់តែរោមជើងអត់មុតទេខ្យងនៅក្នុងស្រែអោមជើងអាមគូ2000ហ្នឹងពាក់បាចបាន2ដង3ដងអីដែរធានាអត់អីទេដើរក្នុងស្រែអាស្រោមជើងវាមុតតែបន្លាក្នុងស្រែយើងអត់បន្លាវាខ្ចងចឹងអត់អីទេខ្ញុំពាក់ស្រោមជើងហើយបាចម៉ាស៊ីនប្រើម៉ាស៊ីនបាចសាដីច្រើនដែរបាចជាង10បាវពេលបាចនេះថ្ងៃក្តៅខ្លាំងណាស់មេឃខានភ្លៀងប្រហែលថ្ងៃហើយចឹងបាចតង់ក្តៅតង់2ថ្ងៃមកហើយបាចថ្ងៃទី1នេះថ្ងៃក្តៅខ្លាំងបាចដឹកជីយកមកថែមទៀតមេឃគ្រាន់តែស្ទុំបន្តិចភ្លៀងឌឺងរត់ទៅជ្រកនៅលើទួលនៅក្បែរស្រែហ្នឹងទួលសាំលិចទៅជកភ្លៀងនៅហ្នឹងទៅតម្រាំតែរាំងភ្លៀងខ្លាំងខានភ្លៀងយូរដាក់ឡើងតំណំទឹកលិចចង់លិចភ្លឺអាទឹកម្ហូរចូលស្រែខ្លះវាជ្រៅបន្តិចផងដល់ពេលភ្លៀងមួយមេទៀតមកទឹកកាន់តែជ្រៅអាតនៀបនោះជ្រៅខ្លាំងប៉ុន្តែធ្វើម៉េចទឹករហូតទៅណាដីនេះហូរអត់ចេញទេទឹកព័ទ្ធជុំវិញទាំងអស់ចឹងបាចតង់ជ្រៅណាបាចជី2ថ្ងៃនេះមេឃក្តៅក្តៅរហូតក្តៅមែនតែនចឹងបាចឈប់មកឈប់បាន2ម៉ាស៊ីនឈប់2ម៉ាស៊ីនឈប់តម្រាំទៅហើយឥឡូវហើយចប់សពគ្រប់ហើយអរគុណហើយបងប្អូនសូមជួយ Subscribe ជួយ Like ជួយ Share Channel YouTube របស់ខ្ញុំផងអរគុណសុខសប្បាយ។